បុរសនិងស្ត្រីត្រូវតែប្រយ័ត្នដូចគ្នាខណៈដែលករណីមួយនេះខាងស្ត្រីប្រើល្បិចយកទ្រព្យសម្បត្តិរបស់បុរសអស់ពីខ្លួន ជីវិតមួយនេះរាល់គ្រប់ជំហានទៅមុខតែងតែជួបនៅបញ្ហាគ្រប់វិនាទីស្របពេលដែលយើងតែងតែជួបនៅមនុស្សប្លែកមុខជាច្រើនឆ្លងកាត់មកកាន់ជីវិតយើងដូចគ្នាតែចង់សួរថាតើយើងស្គាល់ពួកគេបានដល់កម្រិតណាហើយមានការប្រុងប្រយ័ត្នជាមួយនៅមនុស្សទាំងអស់នោះដែររបៀបណានៅក្នុងរយៈពេលថ្មីៗនេះមានคลิปវីដេអូមួយដែលបានផ្សព្វផ្សាយទាក់ទងនឹងបរិមាណនេះដែលត្រូវបានចាញ់បោកនារីដ៏ស្រស់ស្អាតនៅក្នុងបន្ទប់សន្តិការមួយកន្លែងដោយផ
ទូរស័ព្ទនៅលើតុខលទៅកាន់អ្នកគ្រប់គ្រងនៅទីនោះឲ្យបានមកជួយស្របពេលដែលបរិសនោះកំពុងតែឆ្លុះបង្វែងនឹងសម្រាប់របស់នាងត្រាប់ក៏មិនបានរារែកអញ្ជើញនារីនោះឲ្យចូលបន្ទប់ខ្លួនយ៉ាងប្រញាប់តែពេលដែលខលហើយមិនចូលនាងក៏សូមបន្តរង់ចាំបន្តិចទៀតតែខណៈនោះនារីរូបស្រស់នោះបានឆ្លៀតពេលនិយាយលេបខាយឲ្យបរិសនោះទន់ចិត្តទប់អារម្មណ៍រំភើបនៅក្នុងចិត្តហើយក៏បានដាក់ថ្នាំក្នុងភេទជ្ជៈឲ្យផឹកហើយបរិសរូបនោះគិតថាខ្លួននឹងអាចយកចំណេញពីខ្លួននារីនោះមិនខានប៉ុន្តែចុងក្រោយបែរជាសន្លប់បាត់បង់ស្មារតីនៅពេលដែលភ្ញាក់មកសល់តែខ្លួនរត់ទេដោយសារតែនារីជើងល្អនោះបានប្រមូលលុយនិងទ្រព្យសម្បត្តិមួយចំនួនទៅអស់រលីងគ្មានសល់នេះគ្រាន់តែជាការសម្ដែងនិងជាសារដាស់តឿនឲ្យមានការប្រុងប្រយ័ត្នដល់មនុស្សគ្រប់គ្នាកុំអាទុកចិត្តមនុស្សភ្លាមៗស្គាល់មុខតែមិនស្គាល់ចិត្តនិងកុំគិតថាខ្លួនឆ្លាតតែក៏នៅតែមានអ្នកឆ្លាតជាងយើងនិងមានល្បិចពឹពលដែលយើងនឹកស្មានមិនដល់នោះទេឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់